ខេត្តកំពង់ចាមប្រពៃពិធីអបអរសាទរខួបលើកទី17ទិវាអតីតយុទ្ធជនកម្ពុជា FAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេនៅព្រឹកថ្ងៃសៅរ៍ទី8កើតខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី13ខែកក្កដាឆ្នាំ2024អាចារ្យដំអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនិងជាប្រធានកិត្តិយសគណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តនិងអាចារ្យដំឃ្លូតផនប្រធានក្រុមប្រឹក្សាខេត្តបានអញ្ជើញជាគណៈអធិបតីក្នុងពិធីអបអរសាទរខួបលើកទី17ទិវាអតីតយុទ្ធជនកម្ពុជាដែលធ្វើឡើងនៅសាលាខេត្តកំពង់ចាមក្នុងឱកាសនោះអាចារ្យដំអ៊ុនចន្ទាបានក្រើនរំលឹកដល់អតីតយុទ្ធជនត្រូវយកចិត្តដាក់ថែរក្សាសុខភាពឲ្យបានល្អដើម្បីអាយុយឺនយូរដោយប្រើប្រាស់បានបោសសទៅពិនិត្យសុខភាពនៅមន្ទីរពេទ្យឲ្យបានទៀងទាត់និងធ្វើលំហាត់ប្រាណរួមទាំងលេបថ្នាំត្រូវទៀងទាត់ពោលគឺធ្វើយ៉ាងណាឲ្យសុខភាពទាំងផ្លូវកាយនិងផ្លូវចិត្តឲ្យល្អប្រសើរឡើងទាំងទ្វេផងដែរថ្លែងក្នុងឱកាសនោះអាចារ្យដំអ៊ុនចន្ទាប្រធានកិត្តិយសសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ចាមបានលើកឡើងថាអតីតយុទ្ធជនយើងទទួលបានការគោរពការលើកកម្ពស់គុណតម្លៃទាំង3យ៉ាងគឺទី1ទទួលបានកិត្តិយសក្នុងការកសាងប្រវត្តិសាស្ត្រដោយបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងកិច្ចការពារបរណភាពទឹកដីការកសាងសុខសន្តិភាពនិងស្ថិរភាពសង្គមសម្រាប់ប្រជាណាចក្រកម្ពុជា2ទទួលបានជីវភាពសមរម្យតាមរយៈបានបសសក៏ដូចជាដីធ្លីនិងផ្ទះសម្បែងរួមទាំងការថែទាំសុខភាពធ្វើយ៉ាងណាឲ្យជីវភាពរស់នៅមានលំនឹង3ទទួលបានឱកាសការងារសម្រាប់កូនចៅរបស់ខ្លួនផងដែរក្នុងឱកាសនោះដែរអាចារ្យដំអ៊ុនចន្ទាបានពំនាំនៅប្រសាសផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជានិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាអនុប្រធានទី1សមាគមអតីតយុទ្ធជនកម្ពុជានិងជានិច្ចកាលតែងតែចាត់ទុកស្មារតីនៃការតស៊ូដ៏អង់អាចក្លាហាននិងពលិកម្មដ៏ស្មោះស្ម័គ្ររបស់អតីតយុទ្ធជនកម្ពុជាដើម្បីពុព្វហេតុជាតិមាតុភូមិជាគំរូវីរភាពស្នេហាជាតិដ៏ឧត្តុង្គឧត្តមនិងគុណបំណាច់ដ៏ធំធេងដែលត្រូវបានកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រជាតិអាចារ្យដំអ៊ុនចន្ទាប្រធានកិត្តិយសសមាគមខេត្តបានថ្លែងនៅការកោតសរសើរចំពោះគណៈកម្មាធិការសមាគមអតីតយុទ្ធជនខេត្តកំពង់ចាមក្នុងរយៈពេលកន្លងមកនេះបានខិតខំយកចិត្តទុកដាក់ជំរុញដល់ការលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់បងប្អូនអតីតយុទ្ធជនតាមរយៈការចុះពិនិត្យស្ថានភាពរស់នៅជាក់ស្ដែងដល់មូលដ្ឋានផ្ទាល់ហើយបានរកឃើញអតីតយុទ្ធជនខ្លះមានដីខ្វះផ្ទះខ្លះមានផ្ទះមិនសមរម្យខ្លះគ្មានទាំងដីគ្មានទាំងផ្ទះនិងខ្លះទៀតរស់នៅលើដីសាធារណៈតាមរយៈការរកឃើញបែបនេះសមាគមអតីតយុទ្ធជនខេត្តកំពង់ចាមយើងបានស្នើសុំការជួយសាងសង់ផ្ទះការផ្ដល់ដីសម្បទានសង្គមគិច្ចនិងការជួសជុលកែលម្អផ្ទះឲ្យបានសមរម្យជាបន្តបន្ទាប់រហូតមកដល់បច្ចុប្បន្ននេះជាមួយគ្នានោះដែរអាចារ្យដំអ៊ុនចន្ទាក៏បាននាំយកអំណោយដ៏ថ្លៃថ្លារបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាអនុប្រធានទី1សមាគមអតីតយុទ្ធជនកម្ពុជាចែកជូនដល់បងប្អូនអតីតយុទ្ធជនទាំង302នាក់ដោយក្នុងម្នាក់ៗទទួលបានថវិកា 50,000 រៀលអង្ករ25គីឡូមី1កេសទឹកត្រី1យួរនិងទឹកស៊ីអ៊ីវ1យួរផងដែរ FAFA 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក FAFA 007ធំជាងគេល្អផ្ដាច់គេ